បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទជួបគ្នាថ្មីជាមួយនឹងវីដេអូថ្មីពាក់ព័ន្ធនឹងការផុសវីដេអូ live stream ក្នុងពេលតែមួយបាទអញ្ចឹងនៅពេលដែលបងប្អូននេះផុសវីដេអូចូលទៅកាន់ Channel YouTube បងប្អូនទាំងអស់គ្នាបាទនៅពេលដែលបងប្អូននេះផុសវីដេអូចូលហើយកុំអា public ចេញបាទកុំអា public ចេញសូមដាក់វាជា unlist ឬក៏ជា draft សិនក៏បានអញ្ចឹងនៅពេលដែលបងប្អូនចង់ធ្វើឲ្យវីដេអូនឹងផុសចេញលក្ខណៈ live stream បងប្អូនខ្លះគាត់ឃើញវីដេអូ channel មួយចំនួនគេធ្វើការ live stream ក្នុងពេលតែមួយបាទអញ្ចឹងគាត់ឆ្ងល់ថានឹងធ្វើម៉េចបាទអញ្ចឹងទី1គេប្រើដោយកម្មវិធី live stream បាទគេមាន OBS ឬក៏កម្មវិធីផ្សេងៗដែលធ្វើការ live stream ក្នុងពេលតែមួយបាទច្រើន account បងប្អូនណាបាទនៅក្នុង YouTube តែមួយប៉ុន្តែគេ live stream ចេញក្នុងពេលតែមួយអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលបងប្អូននេះមិនមានកម្មវិធី OBS ឬកម្មវិធីផ្សេងៗឲ្យ live stream ទេអញ្ចឹងយើងអាចផុសវីដេអូយើងចូលមកកាន់ channel YouTube បងប្អូនទាំងអស់គ្នាបាទយើងផុសចូលមកកាន់ channel YouTube បងប្អូននេះហើយបន្តមកទៀតបងប្អូនធ្វើការ live stream បាទធ្វើការ live stream ឧទាហរណ៍ឥឡូវខ្ញុំធ្វើការ live stream ទៅតែម្ដងបងប្អូនណាអញ្ចឹងវីដេអូនេះមិនទាន់បានផុសចេញទេបាទទោះបីមាន view មែនប៉ុន្តែ view នេះគឺការដែលយើងផ្ញើ link ឲ្យគេឃើញទេទើបអាចគេមើលបានអញ្ចឹងឥឡូវនេះយើងធ្វើការ live stream 4វីដេអូក្នុងពេលតែមួយតែម្ដងបាទតោះនេះបងប្អូននេះអញ្ចឹងវីដេអូយើងបានផុសចូលហើយអញ្ចឹងយើងអាចបញ្ចេញលក្ខណៈជា schedule បាទជា schedule បាទ live stream បងប្អូននេះបាទអញ្ចឹងនៅពេលដល់កំណត់បាទនៅពេលដល់កំណត់មួយវាធ្វើការ live stream ទៅតែម្ដងបាទនេះ set as premier បងប្អូនឃើញទេអញ្ចឹងដល់ថ្ងៃទី5ម៉ោង12យប់ហ្នឹង12ព្រឹកហ្នឹងគឺវា live stream តែម្ដងឬក៏យើងកំណត់ម៉ោងថ្មីបាទកំណត់ម៉ោង8កន្លះអីណាបាទឬក៏កំណត់ថ្ងៃ6ចុះបាទអញ្ចឹងនៅពេលដែលថ្ងៃ6ម៉ោង 8:45 ហ្នឹងវានឹងធ្វើការ live stream ចេញតែម្ដងបាទធ្វើការ live ផុស live stream លក្ខណៈអញ្ចឹងផុសឲ្យ live stream យកតែម្ដងបាទតោះនេះបងប្អូនអរគ្នាបាទឬក៏យើងអាចកំណត់ថ្ងៃបានបើសិនជាយើងចង់កំណត់ថ្ងៃ4ដដែលហ្នឹងឬក៏ថ្ងៃទី9ចុះថ្ងៃ9ឲ្យធ្វើការ live stream ហ្នឹងម៉ោង9ព្រឹកបាទអូខេនេះ set as premier បាទ set as live stream អញ្ចឹងគឺយើងកំណត់តែម្ដងគឺថ្ងៃ9មេហ្នឹងនៅម៉ោង9ព្រឹកវានឹងចេញតែម្ដងបាទ9មេម៉ោង9ព្រឹកហើយវីដេអូមួយទៀតយើងអាចធ្វើការផុស live stream ដែរបាទ scheduleថ្ងៃទីប្រហែលបងប្អូនថ្ងៃទី9ដូចគ្នាបាទថ្ងៃ9ដដែលហ្នឹងហើយម៉ោងប្រហែលដូចគ្នាហ្នឹងបាទម៉ោង9ព្រឹកបាទឥឡូវយើងកំណត់ម៉ោង9ព្រឹកដូចគ្នាហើយយើង set as premier បើសិនយើងអត់ចុចអា set as premier ទេមានថាផុសចេញទៅតែម្ដងប៉ុន្តែអា set as premier ហ្នឹងមានថាកំណត់ដូចជាការ live stream ចឹងបងប្អូនត្រូវចុចកន្លែងហ្នឹងទៅវា live stream បាទអញ្ចឹងពីបងប្អូនណាក្នុងថ្ងៃតែមួយហ្នឹងបាទថ្ងៃតែមួយគឺផុស live stream ទាំងពីរបាទបន្តមកទៀតគឺអានេះដូចគ្នាកំណត់ថ្ងៃទីប្រហែលទៀតបាទកំណត់ឧទាហរណ៍ថាយើងកំណត់ថ្ងៃទីឥឡូវថ្ងៃទី4បាទអញ្ចឹងយើងកំណត់ថ្ងៃទី8ឬក៏ថ្ងៃទី6ចុះបាទឥឡូវយើងកំណត់ថ្ងៃទី6បាទឥឡូវកំណត់ថ្ងៃហ្នឹងហ្មងទៅបងប្អូនថ្ងៃទី4បាទខ្ញុំកំណត់ថ្ងៃទី4តែម្ដងបាទកំណត់ថ្ងៃទី4ហើយវេលាម៉ោងបាទឥឡូវហ្នឹងម៉ោង10ម៉ោង3 12នាទីបាទអញ្ចឹងខ្ញុំកំណត់នៅពេលយប់តែម្ដងបាទនេះខ្ញុំកំណត់នៅម៉ោង7យប់បាទ7យប់ហើយខ្ញុំ set as premier បាទឲ្យថ្ងៃហ្នឹងថ្ងៃ4ខែ5ហ្នឹងថ្ងៃម៉ោង7ហ្នឹងកំណត់ឲ្យវា schedule ចេញតែម្ដងបាទមួយទៀតអានេះដូចគ្នាដែរឥឡូវគឺយើងកំណត់តែម្ដង schedule បាទតែមុនហ្នឹងខ្ញុំបញ្ជាក់តិចកន្លែងនេះបើសិនជាយើងចុច public មានផុសភ្លាមប៉ុន្តែបើយើងចុច set premier មានថាផុសដូច live stream ចឹងយើងអាចឆាតយើងអីយ៉ាងបានបងប្អូនណាបាទឥឡូវយើងកំណត់តែម្ដងនេះកំណត់ថ្ងៃទី4ហ្នឹងគឺវេលាម៉ោង5ម៉ានម៉ោងម៉ានមិញភ្លេចខ្លួនឯងណោះម៉ោង7អូខេថ្ងៃ4ថ្ងៃម៉ោង7អញ្ចឹងយើងកំណត់ដូចគ្នាបាទនេះវា schedule មកហើយយើងកំណត់ថ្ងៃទី4ហ្នឹងបាទហើយម៉ោងហ្នឹងគឺម៉ោង7យប់បាទ7យប់នេះម៉ោងដូចគ្នាបាទហើយយើង set as premier ដូចគ្នាបាទចំណុចត្រង់ហ្នឹងហើយដែលធ្វើឲ្យធ្វើការ live stream ក្នុងថ្ងៃតែមួយក្នុងពេលតែមួយ2វីដេអូបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំកំណត់2វីដេអូចេញគឺថ្ងៃទី9ម៉ោង9បាទនេះថ្ងៃ9ម៉ោង9ដូចគ្នាបាទប៉ុន្តែអានេះគឺថ្ងៃទី4ហ្នឹងហើយនឹងម៉ោង7អានេះក៏ថ្ងៃទី4ម៉ោង7អញ្ចឹងវានឹងចេញម៉ោងតែមួយតែម្ដងបាទនេះហើយជាលក្ខណៈការផុស live stream ចេញពី channel តែមួយក្នុងពេលតែមួយបាទ
គឺយើងត្រូវតែមានវីដេអូនៅក្នុង channel យើងជាមុនសិនទើបយើងធ្វើការ live stream បែបហ្នឹងបានប៉ុន្តែបើសិនជាយើងធ្វើការប្រើជាមួយនឹងកម្មវិធី OBS ឬកម្មវិធីផ្សេងគឺវា live stream ប៉ុន្តែយើងប្រើដោយកុំព្យូទ័រផ្សេងគ្នាមកយើងចាប់ live stream ទៅតែម្ដងអូខេបាទប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនផុសវីដេអូចូលមកកាន់ channel ហើយយើងកំណត់ជាលក្ខណៈ schedule live stream វិញល្អជាងបាទព្រោះយើងជំនួយក្នុងការអត់ពេលវេលាអញ្ចឹងយើងអាចកំណត់ថ្ងៃបានដូចខ្ញុំកំណត់នេះគឺអានេះថ្ងៃតែមួយពេលតែមួយអានេះក៏ថ្ងៃតែមួយពេលតែមួយដែរបងប្អូនឃើញទេគឺចំណេញមែនទែនបាទយើងមិនបាច់ចាំបាច់ដល់ថ្ងៃឬក៏ដល់ម៉ោងយើងចុច public ទេអញ្ចឹងយើង set ឲ្យហើយយើង live stream តែម្ដងបាទនេះជាកលឹះថ្មីមួយទៀតសម្រាប់បងប្អូនដើម្បីធ្វើឲ្យ audience យើងគឺ on time តែម្ដងអញ្ចឹងនៅពេលនោះបងប្អូនចាប់ផ្ដើមចូលមកយើងអាច comment យើងអាច chat ជាមួយគ្នាទៅវិញទៅមកបានបាទហើយធ្វើឲ្យ audience យើងគាត់មានទំនុកចិត្តជាមួយនឹង audience ផ្សេងបាទគាត់ chat ទៅវិញទៅមកក្នុងការស្គាល់គ្នារក subscribe រក view រកអីបន្ថែមអញ្ចឹងក្នុងការ live stream ហ្នឹងគឺមានជំនួយច្រើនមានថាប្រយោជន៍ច្រើនមែនទែនគឺយើងស្គាល់មិត្តភក្តិថ្មីមាន comment មានអី chat មានអីទៅវិញទៅមកអញ្ចឹងបងប្អូនណាបាទនិយាយទៅបងប្អូនខ្លះគាត់អត់ដឹងថា live stream មានប្រយោជន៍ច្រើនអញ្ចឹងទេបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនធ្វើការលក្ខណៈផុស live stream អញ្ចឹងល្អមែនទែនអញ្ចឹងនៅពេលដល់ពេលវេលាបងប្អូនអាចលក្ខណៈហៅថាចូលមកឆាតជាមួយគ្នាបានអូខេបាទអរគុណច្រើនសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនគ្នានឹងអាចធ្វើបានចំពោះបងប្អូនគ្នាដែលចង់បានធ្វើការ live stream ក្នុងពេលតែមួយក្នុង channel តែមួយបាទអរគុណជួបគ្នាវីដេអូក្រោយ